លោកគ្រូអាយថ្ងៃមុនហើយហើយនៅសួស្តីបងប្អូនអូជំរាបសួរលោកគ្រូបាទអរគុណជំរាបសួរអឺជុំនេះអស់ហើយណោះចាអស់ហើយលោកគ្រូអើសេះ52នាក់លោកគ្រូថ្ងៃហ្នឹងអរគុណណាស់ហើយម្សិលមិញលោកគ្រូបរៀនអំពីដដែលដរាបដតីដទាំង3គឺអត់អស្ដាចាំគ្រប់គ្នាទេចាំអស់ហើយហ្នឹងហើយអរគុណណាស់ទីមុនមករៀនហ្នឹងងើបពិភពបានជួយធ្វើការម៉ាក់ប៉ាអត់អូងើបតាំងម៉ោង5ហ្នឹងលោកគ្រូអើយជួយធ្វើការម៉ាក់ប៉ាខ្ញុំមកថ្ងៃនេះយើងរៀនអំពីសិទ្ធិកុមារណាលោកគ្រូកុមារដូចពួកខ្ញុំនោះមានសិទ្ធិដែរបាទគឺមនុស្សមិនថាកុមារមនុស្សចាស់ប្រុសឬស្រីត្រូវមានសិទ្ធិគ្រប់គ្នាណាបងអូនហើយចាស់សិទ្ធិហ្នឹងមានប៉ុន្មានលោកគ្រូអឺសិទ្ធិកុមារគឺថាមាន4យ៉ាងអញ្ចឹងយើងចាំគាត់គ្រប់គ្នាចាសិទ្ធិរស់រៀនមានជីវិត1ហើយសិទ្ធិអីគេទៀតលោកគ្រូសិទ្ធិរស់រៀនមានជីវិតចាំកត់ណាលោកគ្រូអានស្ដាប់ចាសិទ្ធិរស់រៀនមានជីវិតសិទ្ធិមានជីវិតរស់នៅទទួលបានចំណីអាហារគ្រប់គ្រាន់មានជំរកសមរម្យទទួលបានការថែរក្សាសុខភាពនិងមានការយកចិត្តទុកដាក់អំពីសង្គមជាដើមចាអូខេទី2សិទ្ធិក្នុងការការពារការការពារអំពីការរំលោភបំពានការកេងប្រវ័ញ្ចការប្រើប្រាស់គ្រឿងញៀនផ្សេងផ្សេងការការពារជាការប្រើប្រាស់ក្នុងទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារការពារអំពើហិង្សាគ្រប់ប្រភេទទៅលើកុមារក៏តួនេះបងអូនតួលោកគ្រូអរគុណណាស់ហើយអញ្ចឹងឥឡូវនេះយើងអត់ទេខ្ញុំចង់អរគុណឯងកុំធ្វើអញ្ចឹងឯងណាឯងជាប្តីខ្ញុំហីងើបឡើងអូយឯងឯងដូចពាក្យស្លោកគេថាសំណាតយងដីស្រីយងប្រុសមិនយងច្មោះឲ្យនឹងផ្ពាល់ទេកុំធ្វើអញ្ចឹងអីអរគុណណាដែលឯងបង្កើតកូនស្រីឲ្យជាសិស្សសួរអូល្អឯងឡូតទៅមករៀនវិញឯងអើអើទៅរៀនថ្ងៃនេះរៀនមេរៀនអីកូនអាយរៀនអំពីសិទ្ធិកុមារអីសិទ្ធិកុមារមើលចាំសិទ្ធិកុមារមានប៉ុន្មានយ៉ាងសិទ្ធិកុមារមានសិទ្ធិរស់រៀនមានជីវិតសិទ្ធិការការពារសិទ្ធិចូលរួមនឹងសិទ្ធិសិទ្ធិការអភិវឌ្ឍអូអាយនិយាយចេះដែរត្រូវណាស់ណាកូនណាអើយខំរៀនខំសិក្សាស្ដាប់គ្រូបុយលណាកូនណាហ្នឹងហើយខ្ញុំស្រឡាញ់កូនខ្ញុំណាស់ខ្ញុំមានតែមួយក្របមែនប៉ុន្តែដូចពេចអញ្ចឹងអញអើយកូនខ្ញុំខំរៀនតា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 កូនខំសិក្សាខំរៀនណាកូនណាណាកូននេះអញឆ្ងល់គ្រូដល់ណាគ្រូមកមិនដែរទាន់យើងហ្មងអាទលាប់អក្រក់ណែឲ្យទលាប់តំចាំរៀបសួរលោកគ្រូឲ្យលោកគ្រូមានប្រជញ្ញមើលឆ្នាំអរគុណច្រើនបងអូនអង្គុយចុះមើលឆ្នាំស៊ីដោតព្រះអតិតលិចផុតបាត់ទៅបនសល់នៅពួកចៅពីក្បាលអញតែថាអញមករៀនបើមិនលៀមតាញ់មករៀនរួចមកអត់ហេកបាត់ឆ្ងាត់ប្រមាត់គ្រូមកគ្រូបង្រៀនអញហ្អាឡូ
ចាំចាំល្ងាចជួបគ្នាញ៉ាំកលៀនគោដល់ម៉ោងបរិញ្ញាបត្រអូនបាយគ្រូនឹងឲ្យតាជីឲ្យតាជីកលៀនគោហើយឲ្យបានមកខៃមួយខៃទៅនោះផ្អែមដូចចាស់លៀនគោគ្រូបានទៅនោះផ្អែមទៀតហ្នឹងគ្រូតែបងអូនទាំងអស់គ្នាដាក់គ្រូបាទជុំមិញហ្នឹងនែមានបាត់មើលបដាល់វាយបុកដែរបាទណាគេវាយលោកគ្រូណាគេវាយកែមចង់អូនអើយឃើញហើយអើមិញកែមចង់វាយជាមួយលោកគ្រូណយបណេតហ្នឹងមែនវាយមួយណយបណេតវិញអូបណេតគាត់ចម្រៀងដែរមែនអញចាញ់អស់ជាង20ម៉ឺនណារួចចាក់ដែរចាក់អឺឥឡូវណែបងប្អូនអស់គ្នាយើងថ្ងៃហ្នឹងរៀនពីបយលពាក្យសិនបាទគ្រូអើឥឡូវគ្រូសួរអូនគ្រឿនអស់ក្រែមហេបាទបើលោកគ្រូលៀបក្រែមមកតិចសិនវាព្រឹកមកខែហ្នឹងគ្រូអីអាបងរៀនបងពងរៀនអើលឿនគេញ៉ឹងណាគំណាគំណាហេអើណែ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 ដាក់គ្រូបុយលបងនិយាយបើសិនសុកផ្លែអត់អូនគេញ៉ឹងណាអូនណាគេញ៉ឹងដល់ពុយខ្លងយ៉ាត់ល្ងាអូខេអូខេអូខេបានហើយបានបានបានអូនបានបានអីមកទៅធ្វើប្រអាកាញ៉ៃថាតាអើយបងអូនណាចាំចាញ់ចាំចាញ់ទៅផ្ទះធ្វើអីធ្វើទៅឥឡូវគ្រឿនគ្រូសួរមួយបាទលោកគ្រូបញ្យលពាកអ្វីដែលហៅថាទ្រព្យសម្បត្តិបញ្យលពាកទ្រព្យសម្បត្តិអើទ្រព្យសម្បត្តិគឺជាទ្រព្យដែលសម្បត្តិគឺជាទ្រព្យដែលមិនមែនជារបស់យើងនិយាយរួមទៅគឺជាទ្រព្យដែលចង្រៃដែលសំនឹងបាត់នឹងដែលហៅថាទ្រព្យសម្បត្តិត្រាំត្រូវត្រាំត្រូវ10បន្ទុកមួយមួយទៀតលោកគ្រូដូចជាទ្រព្យធនទ្រព្យធនដូចជាអតិសអីហ្នឹងសិតទ្រព្យប្រាប់បញ្ជូនទ្រព្យធនធនដូចជាធុងធុងបេត្រូទ្រព្យធនអតិសភ្លើងទ្រព្យធនអាហ្នឹងដាច់សុតវាធ្វើអញ្ជូនៅអញ្ជូហៅទ្រព្យធនអើធនអានៅទ្រព្យលោកគ្រូទ្រព្យគូតយថាអូអាហ្នឹងទ្រព្យសម្បត្តិហ្នឹងអ្ហាទ្រព្យគូតនោះបានរេខាតខោទឹកនោមខ្មែងឬមួយកន្ទិលរនាបឫស្សីចាំបានគ្រូសួរបានគ្រូពណ៌នេះអំពីដើមត្នោតដើមត្នោតអើកានីពីដើមត្នោតដើមត្នោតមានផលប្រយោជន៍5យ៉ាងមកកញងឡើយគេឲ្យពណ៌នេះឯងថាប្រយោជន៍តែថាអញ្ចឹងទៅសុំសូកសុំសូកកំណាត់ដើមត្នោតមួយគ្រូអើអត់អាសោតសៀងខ្លួនស្នាខែមកលុបថ្នោតទេច្រៀងអានោះអានឹងថ្នោតហើយត្រូវហើយអានឹងដើមថ្នោតហើយនឹងដើមថ្នោតហើយមួយច្រៀងមួយសោតឥឡូវបងប្អូនទាំងអស់គ្នាបាច់និយាយច្រើនទេដើមថ្នោតមានគុណគុណជាតំងន់ធ្ងន់ជាងដើមចេកហើយហើយដើមថ្នោតគុណជាដើមចេកដើមចេកវាធ្ងន់ជាងដើមចេកឥឡូវបងប្អូនទាំងអស់គ្នាណាដើមថ្នោតជាដើមសេចក្តីដើមថ្នោតណាយកឲ្យពីអីហ្នឹងគ្រូពីពេលយើងទៅផ្ទះវិញយើងសម្រាប់ពីកិច្ចការងារទៅធ្វើអីខ្លះធ្វើអីគឺធ្វើអីបាទហើយយើងធ្វើអីខ្លះនឹងធ្វើអីបើគ្រូអញឲ្យធ្វើអីគេនិយាយពីរឿងផ្ទះឯងចុះមកអើឯងដែរប្រាប់ទៅអីហ្នឹងមិនបាច់សរសេរច្រើនទេអញនិយាយតែប្រមាថត្រូវហ្មងហ៊ានប្រើចុះឯកុំមកលុបពីឯងទៅឯងចាក់បដាល់កុំអត់មកយ៉ាត់គ្រូភ្នាក់គ្រូដេកអើយខ្ញុំជប់ឡើងធ្វើស្អីទេនោះយប់មិញរងកែបហើយនៅឯងសោះយប់មិញចូលក្លឹបទៀតហ្នឹងគ្រូហ្នឹងហើយនៅហើយហើយគ្រូដល់ម៉ោងទៅផ្ទះម៉ម
ចាំស្អែកលោកគ្រូកែពិន្ទុឲ្យអោះប្រមូលយកមកទុកសិនណោះដល់មកហើយប្រមូលឲ្យមិនខ្ញុំគូឆ្កែពាក់គ្នាទៅស្អែកទៅពណ៌នេះបាទលោកគ្រូខ្ញុំឆ្លើយឲ្យលោកគ្រូឆ្លើយឲ្យទៅឆ្លើយឲ្យរឿងដើមថ្នោតចាំស្អែកគ្រូរឿងដើមថ្នោតចាំស្អែកចាំខ្ញុំឆ្លើយអ่ะឥឡូវដល់មកចឹងហើយឥឡូវដល់មកចេញហើយបាទអ่ะអញដូចញយល់មើលវិលកោះខោទៅហើយអញមានអារម្មណ៍ថាគ្រូដូចត្រឡប់ត្រឡប់មើលគេចេះបានអីខ្លះក៏បដិសហេហោជួយរឿងបដាបន្តិចទៅបាត់តោះតោះគ្រូមិនបរៀនមកអានេះទៀតណាតោះលេងឈូស៊ីលុយតោះស៊ីបាយស៊ីបាយហ่ะហើយអូនយើងមានជីផ្អញ៉ាំជួយហើយអញជួយហើយស្អីទេអញជួយហើយចែកចន់នេះអីយកចាញ់ឯងថាបានហើយបានហើយបានហើយចេះបខំឯងដាក់ទៅដាក់ទៅហុយធុញឯងមែនតែនខ្ញុំឆ្ងល់ឯងបខំខ្ញុំពេកខ្ញុំអាណាទៅដាក់កើតម៉ោង2ដល់ម៉ោង1ហើយពុកមួយដេកយកកខំប្រឹងទៅពីលីពីលីចាំឯងថាញាត់ទៅញាត់ទៅអាណាញាត់ចូលគេគាត់ណាធឺតិចតិចឯងខំមកទាញបន្ថែមទាញបន្ថែមឥឡូវញាត់អត់អស់ណាសល់មកកណាត់ទៀតឥឡូវមកយកមកហូបអស់ទៅអាណាស៊ីអស់នំប៉័ងមកកណាត់តាមអាជ្រុងផងណាស់ឃើញឪមិនគួរណាលើខ្ញុំឲ្យឯងហុយអញកោតតែចិត្តខ្ញុំយកឯងដែរខ្ញុំក៏កោតតាមយ៉ាប់ហ៎ឯងហ្នឹងបើសិនណាគ្មានខ្ញុំយកគ្មានណាគេមើលឃើញទេឯងក៏ចឹងដែរបើខ្ញុំមិនសម្លឹងទេឯងក៏មិននេះដែរអូឯងគេពើមជប់គ្នាដល់ឃើញតែប្អូនឯងឯងឯងតាយើងទៅធ្វើចំណងដៃស្អប់មែនតាឯងតាយើងប្អូនឯងចិត្តតែក្រក់អាលួចចំណងដៃលួចអីយកទៅអូរៀនអូនឯងចាំបងឯងយោមិញឯងក៏ចាំដែរព្រោះគ្នាលួចយកកំប៉ុងអាកំប៉ុងប្អូនខ្ញុំណែរើសទុកសោះណែអ៊ំឯងណាអ៊ំឯងណាអើយអើយម៉ែអើយមកផ្លូវតាទុកឲ្យទៅវត្តយាយឯងក៏ចាំដែរម៉ែកុំឈ្លោះនេះវិញខ្ញុំខានខ្ញុំរៀនសូននេះឯងកុំចេះអើម៉ែទៅឈ្លោះគ្នាប៉ុសភ្លៀកហើយចុះរៀនរៀនម្ដងម៉ែឈ្លោះគ្នាម្ដងតានេះតែឯងកើតនោះឃើញអើឯងខ្ញុំក៏ចាំដែរចាំម៉ែឯងខ្ញុំម៉ែសូនអាខ្ញុំទៅមកលួចមើលម៉ែវាខ្លួនទេតាំងតាំងពីណាអើម៉ែចេះទៅខ្ញុំពោះអាសេតាមអានទៅពេលម៉ែឯងតាមម៉ែឯងម៉ែឯងខ្ញុំសេម៉ែឯងបាត់នេះអើសេទៅអើសេទៅសេអើឯងផងអើស្អីឲ្យឯងផងបើជ័យឯងវិញណាលួចជើងជ្រូកយកទៅផ្ទះតាឯងណាឆ្នាំសល់តែមួយដៃយកទៅជ័យឡើងជ័យឡើងដល់តាតាជ័យជ័យមិនឯងណាលេងលេងធ្វើម៉ែឲ្យខ្ញុំបានកុំលេងឲ្យជ័យខ្ញុំតាខ្ញុំចាឯងមកលេងឯងមិញយោបាទនេះអានថាម៉េចបាទអានជ្រូកនេះសិនយីសាំមែនតើអញឲ្យទៅរៀនមិនឲ្យឯងបើសួរអញកូនមួយមិនក្បាលប៉ិនខ្លោកម៉ានេះអីគេអញដឹងហ៎អញសភៅអីអានេះយាយក៏ស្ពើក៏សួរអើដែរដល់អើគាត់ល្ងងដែរងងម៉ែហើយពួកឯងនឹងទៅរៀននឹងចាំបាច់មកសួរអញតែចាំបាច់ឲ្យទៅរៀនទៅអីហាអញឲ្យទៅរៀននឹងយកមករៀនអញបាត់ទៅរៀនមកសួរម៉ែតែមករៀនហោបកាច់ម៉ែអើរស់នៅអើយកម្មព្រោះកូនយ៉ាធ្វើខ្លួនដល់ម៉ោងដល់ឯងទៅរៀនព្រមទៅរៀនទៅសាលាក៏គ្រូមិនបរៀនមកផ្ទះម៉ែអើឆ្លោះគ្នាទៅរៀននៅណាទៅក្នុងចាត់ដីវាយអង្ឌូមកណា
កូនហ្នឹងកាត់តរឯងហ្នឹងកាត់តរឯងប្រឡងដល់គ្រាហ្នឹងឯងក៏គ្មានចាក់សមទួដែរខ្ញុំទៅសាលារាល់ថ្ងៃហ្នឹងគ្រូឲ្យពិន្ទុខ្ញុំខ្ញុំជាប់ចំណាត់ថ្នាក់លេខ1ខាងណៃមុខជាងគេអើអាហ្នឹងអូមុខហ្នឹងឯងកាត់ប្រម៉ែហ្អេងឯងមិនបាច់និយាយមកខ្ញុំឯងឯងក៏មុខដែរហុយឯងអត់ដឹងម៉េចថ្ងៃនេះយើងប្រឡងណាអូថ្ងៃនេះប្រឡងហ្នឹងហើយប្រឡងមួយចាក់ខ្ញុំចៃបងអ៊ុំដែរចាំមើលគេទេអ្ហាមើលដែរយាយគ្នាហើយអូយមើលពួកបងនេះឆ្លើយម៉ាស់ចៃតែតែកបោតទៅមកមកថាឯងឆ្លើយតែមកសៀកខោខោឆ្លើយបើអញ្ចឹងទេគាត់ដែរមិនថាឆ្លើយឆ្លើយចៃឆ្លើយដែរដែរដែរឆ្លើយចៃគ្នាមើលចៃគ្នាមើលតែបាក់កម៉ាត់នេះសៀកខោដូចគាត់ទៅមករៀនដូចគេដែរតែអត់អង្គុយអង្គុយណាស់វិញអត់ឯងអង្គុយទៅឯងមើលមកចេះណែស្អុយមាត់ហ្នឹងអស់ទៅដាក់ឯងស្អុយមាត់អើយហងហៅមកនេះជំរាបសួរអ្នកគ្រូជំរាបសួរអ្នកគ្រូអើយកូនកូនសួស្តីអ្នកគ្រូណែបងអូនពេលប្រឡងគេមកឲ្យពាក់វ៉ែនតាខ្មៅចូលថ្នាក់ណាបាទពេលប្រឡងគេដើរពាក់វ៉ែនតាខ្មៅចូលថ្នាក់ឯងវ៉ែនតាខ្មៅដែរអ្នកគ្រូអើបាតាខ្មៅនៅនងឯងអត់ថាបាតាខ្មៅទៀតមានណាបាតាសតាអីស្អីជាប់ភ្នែកឈូងអូយអស់ចាហ្មងហ្នឹងតាខ្មៅណាអូអូគេមកឲ្យគូខ្ជុងនៅខ្មៅឆៅចឹងឯងតែខ្ញុំរៀនមកណាំដែរលឺសូក្នុងក្រាមឲ្យជូខ្ជុងអើសល់ពីចូលឆ្នាំមកអ្នកគ្រូហើយបងអូននោះក៏ចឹងឯងបាទអ្នកគ្រូពាក់បាតាអត់កញ្ចក់មកក៏ចេះពាក់ដែរបងប្រាក់មានកញ្ចក់មើលមិនឃើញហេកតាបញ្ញាយកថងយាមមកទៅហើយណាហ្នឹងហ្នឹងមិនមែនថងយាមទេហ្នឹងថងយាមស្អីថងយាមនៅបរោអីថងដើរអស់ចាហ្មងថាអ្នកគ្រូអង្គុយអត់សុំអង្គុយអត់ញ៉ោអង្គុយឈួតចឹងថាអត់អង្គុយទេថ្ងៃនេះអ្នកគ្រូយកនីសាអ្នកគ្រូសុំថតប៉ុនអ្នកគ្រូអេមកប្រឡងមិនមែនមកថតទេសុំថតប៉ុនអ្នកគ្រូថ្ងៃប្រឡងអត់ទេអត់សមទេសុំថតប៉ុនអ្នកគ្រូឲ្យសារអត់មានមកធ្វើអញ្ចឹងចឹងហ្នឹងវាមិនកាត់ទេយកលេខកុំធ្វើអញ្ចឹងយកប៉ាស Facebook យកទាំងជើងមកយកទាំងជើងឯងអត់ចាញ់អូសមមិនធ្វើអញ្ចឹងអីបានមកដេបសោះហ្វែនមកអញ្ចឹងណាហ្វែនមកអញ្ចឹងណាអឺថ្ងៃនេះអ្នកគ្រូយកវិញ្ញាសាប្រឡងអំពីចូលឆ្នាំថាប្រជាពលរដ្ឋខ្មែរធ្វើអីខ្លះមុនពេលចូលឆ្នាំបាទមុនពេលចូលឆ្នាំខ្ញុំបងអូនមកខ្ញុំមកតន់ដល់ទេអរគុណអ្នកគ្រូអ្នកគ្រូចែកមិនឲ្យខ្ញុំទេខ្ញុំមានបិចសេះហ្នឹងចែកប្រូលរៀងអោនតិចមកខ្ញុំមានបិចសេះតែខ្ញុំជាសិស្សម្នាក់ស្នាយគ្រូក្រមុំចាប់មែនទាំងក្នុងអរគុណមានចេញស្ដីនិយាយស្អុយគ្លៀកវ៉ៃអេអោនរឹកបិចំគ្លៀកមកអើយអញតាដល់ប្រឡងធ្លាក់បាត់ណាធុំគ្លៀកបាត់ហើយឈួតឯងហើយប្រឡងឯងហើយអោនមិនមិនអោនមិញមិនប្រកាសដល់គ្លៀកទេណាអញអោនរឹកបិចចាបិចំគ្លៀកមែនបើចំពេកគេថាមិនស្អុយមកទាំងហើមកវិញដូចខាត់កថាអញ្ចឹងណាស្មើអូនណែមកប្រឡងមែនមកប្រឡងជំរៀងឯណាបងខ្ញុំបើកមើលចំជំរៀងអូនអញ្ចឹងណាញ៉ៃញ៉ៃសាក់សាភាពស្ងៀមស្ងាត់តិចនេះអ៊ីងរីបើដាក់
ដល់នាទីទៀតអ្នកគ្រូប្រមូលវិញ្ញាសាប្រមូលលើខ្ញុំអត់ធ្វើខ្ញុំហើយអ្នកគ្រូខ្ញុំហើយហើយអូនពេមីរៀបរាប់ឲ្យអ្នកគ្រូស្ដាប់តិចមើលសម្រាប់ខ្ញុំមុនពេលចូលឆ្នាំខ្ញុំត្រៀមបើកដល់រើសកំប៉ុងតាមផ្ទះនឹងទិញផៅទុកដុតពេលគេដើរតាមផ្លូវខ្ញុំត្រៀមម្សៅសម្រាប់លាបស្រីស្រីនឹងរកថង់ច្រត់ទឹកឲ្យបានច្រើនទុកគប់គឺជីម៉ូតូអត់ទៅចឹងវិញត្រៀមប្រេងកាឡាថ្នាំក្រហមបងរុំត្រៀមគីឡូគេគប់បែកក្បាលចាសុំចប់សុំអស់ច្បាស់សុំចប់ញ៉ៃអូនគ្រឿនបាទរៀបរាប់បន្តិចមើលឲ្យអ្នកគ្រូស្ដាប់មិនតន់ស្អីផងអត់បិញអីឲ្យមកប្លន់បិញអាណាដឹងគេប្លន់បិញឲ្យអើអើអើអត់អើខ្ញុំខ្ចីបិញតិចទៅអ្នកគ្រូឲ្យបងខ្ញុំខ្ចីបិញតិចខ្ញុំឲ្យថាមកសើតពេលណាគេយកកូនមកប្លង់មើលដែរមកអញ្ញាអញ្ញាអញ្ញាអេមើលដែរមកហើយអ្នកគ្រូតោះរៀបរាប់អូនបានអ្នកគ្រូមុនពេលចូលឆ្នាំតាមស្រុកភូមិតាមស្រុកស្រែចំការភាកច្រើនគេប្រព័ន្ធឆ្កែឲ្យធាត់ឲ្យធំអាងធ្វើស៊ីពេលចូលឆ្នាំចាទៀតបាទៀតទៀតបាទធ្វើឆ្កែស៊ីអស់អស់ហើយមានអីទៀតបានអ្នកគ្រូខែចាយចូលឆ្នាំហ៎ចាខែចាត់ចូលខែចាត់ចូលឆ្នាំចាខែចាត់ចូលឆ្នាំតាមចំណាំគេទៅលេងវត្តទៅលេងវត្តថាមែនចឹងទេខ្ញុំហើយអ្នកគ្រូអឺប្អូនភីមម្ដងអរគុណអូនលេងសាប់អ្នកគ្រូលេងបានហ៊ានតែផ្សាយនឹងវាលទៀតលើហើយអ្នកគ្រូដៃទនេរត់ចាស់ខ្ញុំមកកំភ្លៀងមកអត់សមដល់គ្រូមកកំភ្លៀងអ្នកគ្រូមកកំភ្លៀងអត់សមមកកំភ្លៀងអ្នកគ្រូមកកំភ្លៀងអត់សមទេតាមមកគ្រូណាអរគុណអើដៃដល់ម្លែនាងមួយកំភ្លៀងអនុសាវរីយ៍ម៉ែអ្នកគ្រូមិនឈឺទេថែមទៀតមកស្នេហ៍អរគុណក្រហាសើឆ្លើយអ្នកគ្រូខ្ញុំហើយហើយរៀបរាប់តិចមើលអូនចាពេលមុនចូលឆ្នាំខ្មែរប្រជាពលរដ្ឋយើងរៀបចំផ្ទះសម្បែងបានស្អាតនិងរៀបចំផ្លែឈើនោះសុំទោសសុំទោសយកបិចអត់ទៅរំខានគេពេលគេសិក្សាអញ្ចឹងគេប្រឡងជួយជួយបិចអើយអញធ្លាប់បធូរដោយសារសោះហ្នឹងម៉ាក់ម៉ាក់ណៃស្អីគេនេះអឺអ្នកគ្រូខ្ញុំគាត់លេខទូរស័ព្ទតែនេះហើយណាម៉ូនសោះលោកខ្ញុំអត់ត្រូវអត់អីទេប្រាប់តាមលេខហ្នឹងហ្នឹងហើយអសោះស្អាតមែននេះណៃស្អាតអូយសេះសោះស្អាតណាស់ជួបលើគេណាអូយណៃមកចឹងណាគេគេប្រឡងក៏រំខានគេយល់ទេមានរំខានណាអោតតិចត្រង់បានឡាបានអ្នកគ្រូមកលទ្ធផលមកអ្នកគ្រូឥឡូវអ្នកគ្រូមកដល់ទៀតហើយប្រមោវិនិសាតិចឥឡូវយើងដល់មកញ៉ាំបាយហើយអ្នកគ្រូខ្ញុំធ្វើហើយចង់ឆ្លើយសំណួរយកយកទៅដាក់មកទៅមកចុះប្រកាសលទ្ធផលយ៉ាតិចទៀតចាំយើងរកចាំស្ដាប់លទ្ធផលទាំងអស់គ្នាចុះអ្នកគ្រូញ៉ាំបាយសិនកំភ្លេចផ្ដោតស្នេហាខ្ញុំផងតែជាប់ហើយអញ្ញាមើលមានអីក្រៅពីគប់ពេតប៉ោគប់ទឹកគប់អីទៅទេចូលឆ្នាំនោះយកអាយតែនេះជាប់ហើយតាប់អូនចូលបាយញ៉ាខ្ញុំដូចភ័យបន្តិចអស់បន្តិចមិនទេអូតែបាច់ភ័យទេសមត្ថភាពកូនយើងហ៎កូនប្រឡងអត់ពាក់បែកជើងមកចាំបាច់ពាក់កូនយើងដឹងតែជាប់ហើយមិនមែនហ្នឹងព្រោះកូនយើងវា
ប៉ិនប៉ិនណាណីឯងញាសាអីចាញ់មកក៏វាដឹងតែមានកូនអាខ្លាត់ញាក់ញាក់ទៅទូទូឲ្យទៅប្រឡងណាអើអញឯងខ្ញុំទៅគិតឆៅគ្នារហូតហើយនិយាយទៅកូនយើងនិយាយច្រើនណាចាំមើលស្ដាប់លទ្ធផលវាឆ្លាតវាកាត់មករកយើងមែនទេកាត់ទៅពូវាអឯងចាំមើលទឹកវិញ្ញាសាចេញមកដឹងហើយពូវាប៉ណ្ណាប៉ណ្ណីខ្ញុំមិនតែងពងកងាឲ្យកូនស៊ីមួយថ្ងៃ6មែនទេកូនអ្នកខ្លះអត់មានពូអ្នកធំណាពូយកក៏ពោះប៉ុណ្ណាថ្ងៃហ្នឹងលោកថ្ងៃហ្នឹងលោកអត់ត្រូវគ្នាគាត់ថ្ងៃប្រខាំនេះដូចកែឃើញអីបកែឈ្លោះគ្នាពេកបានគេថាឲ្យចង់ឲ្យសុំមុខខ្ញុំកញ្ចៅឯងឯងម៉ែកូនស្រីមិនដែរមិនដែរកូនមិនដែរកូនកូនប្រឡងជាប់អូកូនជើងប្រឡងជាប់ឲ្យកូនស្រីនេះមិនដែរកូនប្រឡងជាប់លេខ2កូនគេប៉ុណ្ណឹងប្រឡងជាប់មកកូនយើងមានជាប់ជាប់ស្ទួនម៉ែអរកូនជាប់ជាប់លេខ2កូននេះតែលេខ1អេអេថ្ងៃនឹងវាយមន់ស៊ីហើយអឺកូនឯងតោះជប់លៀងជប់លៀងណែណែណែចូលណែណែណែខាងមកចិត្តផ្ទះយើងតែម្ដងណាអូនឯងកំងសាច់អីហ្នឹងអាបងបានលេខ1អាបងបានលេខ2ហ្មងអេដូចខ្ញុំថាលេខ80មែនអត់សឹកយកតែ20អ្នកជប់លេខ80អានោះគាត់បើជាងខ្ញុំ79បងអូនមកលេខចុះឡើងជួបបិលាក់សម្រាប់អីមកជួយធ្លាក់ធ្លាក់អូយអូយធ្លាក់ហ្នឹងជួយគូម៉ែកូនជួបទេជួបហើយលោកគ្រូបាទអរគុណណាស់ចាប់អូនខាងនោះធ្លាក់យ៉ាងស្អាតធ្លាក់ដោយសាររៀនគ្រូមិនយល់ចិត្តហ្នឹងណែលោកគ្រូឯងពួតណាស់កុំឲ្យខ្ញុំមកបានណែឲ្យជួយឲ្យកូនខ្ញុំណារៀនសូត្រខ្លាំងពូកែបានប្រឡងជាប់ចាមិនអីទេអ្នកបងគឺមិនមែនដោយសារខ្ញុំតែឯងទេដោយសារបងអូនខំប្រឹងនិងបងស្រីបងប្រុសជួយបរិហាត់បរៀនដែរឯបងអូនខាងនេះវិញគឺថាលោកគ្រូតាក់ស៊ីនឹងមិនសូវជាយកចិត្តទុកដាក់ប្រមាណឯងជាប់ចាក់បដាលចាក់អីហើយណាមួយទៀតខ្ញុំដើរកាត់ផ្ទះបងស្រីបងប្រុសនឹងលឺអាសាឆ្លោះគ្នាណាអត់បានបរៀនកូនបរៀនអីតាមផ្ទះបន្ថែមទេដូច្នេះបានឲ្យបងអូនទៅពីប្រឡងធ្លាក់ចាប់ពីថ្ងៃហ្នឹងទៅបងកុំឆ្លោះគ្នាច្រើនពេកជួយបរៀនបងប្អូនទាំងពីរឲ្យបានរៀនណាកិច្ចការផ្ទះបងឲ្យឆ្លោះគ្នាកូនមានអារម្មណ៍អីរៀនលោកគ្រូសោះបកែដោយសារគ្រូបរៀនល្អហើយមកដល់ផ្ទះម្ដាយទៅពុកជួយបរហាត់បន្ថែមហ៎បាទបងស្រីឲ្យឡៃឆ្លោះគ្នាចឹងកូនយើងបានអីចេះអត់អីទេកូនឆ្នាំក្រោយយើងប្រឡងជាប់ហើយឆ្នាំនឹងធ្លាក់មួយឆ្នាំកុំអីទេប៉ុណ្ណាបាទចាំឆ្នាំក្រោយប្រឹងរៀនម៉ែនឹងខំប្រឹងបរៀនអរគុណហើយរឿងកំ្លែងក្លេសសិនដល់មកដល់ចប់រកកុំឆ្កល់សូមមេត្តាកាន់តែសូមទទួលអារម្មណ៍សោយសុបាយតាមរយៈរឿងអាគ្រឿនកូនអើយរីករាយទស្សនាដូចតើទៅសូមជឿ